ថ្វាយបង្គំព្រះឥន្ទ្រទេវតាគ្រប់អង្គក្រោតរឿងអីព្រះម៉ែមានបន្ទូលមកក្រាបទូលលោហ៊ានមកក្រាបនាងលួចយកផ្លែសដាទឹករបស់ខ្ញុំម្ចាស់ស៊ីអស់ហើយហើយឲ្យអ្នកខ្វិលគោស៊ីអស់ទៀតប៉ុន្តែប៉ុណ្ណោះគេបានឲ្យទេវតាទី7ទៅជួយញូឡាងឯលើពោះធំព្រមទាំងមានកូនមួយផងអើតែការទំនាក់ទំនងរវាងប្រុសនិងស្រីគឺព្រះអង្គជាអ្នកទទួលខុសត្រូវទីបំផុតព្រះអង្គតាមស្រឡាញ់ស្រីដោយលួចលាក់ឯលើព្រះនាងរៀបការជាមួយមនុស្សក្នុងទឹកស្មីឲ្យទីវិមាត់ជិះលួចយកឆ្កែស័ក្តិសិទ្ធិរបស់យើងទៅស្ងោស៊ីអស់តើឯងជានរណាទូលបង្គំឈ្មោះអ៊ីឡាងរហស្សនាមផ្នែក3ផ្នែកទី3របស់ទូលបង្គំខ្វាក់កណ្ដាលសាវៀតណាឯលើមានទៅយកផ្នែកឆ្កែមកជំនួសវិញក្រាបទូលឋានកណ្ដាលមានច្បាប់ឋានកណ្ដាលឋានលើមានច្បាប់ឋានលើឯលើគេប្រព្រឹត្តខុសសូមព្រះអិនអនុញ្ញាតឲ្យទូលបង្គំដាក់ពិន័យគេផងទៅក្រាបទូលទេវតាមហាសាលមិនត្រូវឆាវឆាវពេកទេគេលួចយកបញ្ជីស្លាប់រស់របស់ទូលបង្គំនគរព្រះផ្ដាស់18ឆ្នាំមកហើយមិនទាន់មានមនុស្សស្លាប់នៅឡើយទេខ្លះអាយុដល់ទៅ150ឆ្នាំទៅហើយបើព្រះអង្គមិនចាត់ការរឿងនេះទេទូលបង្គំយមរាជមិនព្រមទទួលខុសត្រូវទៀតទេក្រាបទូលសេនាចាប់លោហានបង្ក្រាបអ្នកមកឲ្យយើងភ្លាមប្រកាសណាខ្លីសេះហើយមានកាយទៅយើងកំពុងតែដេកអូបងប្អូនទាំងអស់គ្នាមកជួបជុំគ្នាអស់ហើយមកជួបជុំគ្នាល្អណាស់គេមិនក្រាបនេះទេគេទៅណាបង្ក្រាបអ្នកនឹងមកក្រាបខ្លាវដូចតែគ្នាតើបង្ក្រាបខ្លាទីនេះមិនមែនជានេតិរបស់ឯងទេឯទូលបង្គំជាអ្នកតំណាងបង្ក្រាបអ្នកលោកព្រមជួយដល់គេឬក៏តាក់ទៅរឿងនេះដែរទេរឿងនេះគ្មានតាក់ទងអីជាមួយនឹងទូលបង្គំទេហើយថ្ងៃនេះអាកាសធាតុអីក៏អាប់អួរសម្បើមម្លេះបងផ្កាពិតជាចិត្តល្អណាស់ជួយដោះស្រាយរឿងរបស់ខ្ញុំសូមអរគុណល្បងប្រយ័ត្នតិចសភាពការមិនស្រួលហើយណែបង្ក្រាបនេះកុំយកតែការគ្រួសារបងប្អូនរបស់យើងឯងជាអ្នកច្រើនបាយមួយឆ្នាំមកទូលប្រងតែម្ដងបើណាឲ្យស៊ីឯងនៅស្ងៀមណាំឲ្យស៊ីឯងលោឡាយ៉ាងចឹងហីចាត់ការចាត់ការយ៉ាងម៉េចគេធ្វើបាបយើងទៅហើយមិញគ្រាន់តែលះហានកប៉ិកកប៉ុកមានអីគួរអស្ចារ្យទៅលួចស៊ីផ្លែសដាទឹកសងព្រាមមកសងមកប្រម៉ែប្រទៀនគេតែងទោះជារឿងធម្មតាណាស់រៀងរាល់ឆ្នាំប្រម៉ែតែងតែសងផ្លែសដាឥឡូវសោយផ្លែចេញមកវិញយ៉ាងម៉េចតែទំស៊ីហើយមួយឥឡូវចង់ស៊ីមួយទៀតឬមួយខ្លាចយើងមិនហ៊ានស៊ីណាឥឡូវដល់វេនអ្នកណាដល់វេនអ្នកណាដល់វេនអ្នកណាលោកចៅមហាអាងមានទួនាទីជាចៅមហានិយាយតែប្រេះតែផ្ដាស់ឃើញទៅសុំបីតែសុបិឯងតៃហេតុអីក៏មិនឲ្យគេទាំងពីររស់នៅជាមួយគ្នាបានហេតុអីធ្វើឲ្យគេទាំងពីរអ្នកក្អួតធ្លាក់ឈាមដែលគេមានអីមិនគួរក៏បីចំពោះលោកលោកចាស់ហើយគួរទៅចូលនិវត្តដោយសារតែលោកមានកំហុសច្រើនណាស់បណ្ដោយឲ្យមនុស្សប្រុសទៅស្រឡាញ់មនុស្សប្រុសស្រីស្រឡាញ់ស្រីសัตว์ទៅស្រឡាញ់មនុស្សពិតមែនហើយពិតមែនហើយអារឿនគឺវាអញ្ចឹងណាលោកគ្រាន់តែជាយមរាជទេកុំបោះការគួរសំពេកមើលខ្ញុំចង់សួរលោកថានៅឯឋានកណ្ដាលមានស្រីម្នាក់កូនដល់ទៅ16អ្នកសុទ្ធតែស្រីមិនបានឲ្យគ្នាមានកូនប្រុសមួយផងទីបំផុតនាងនោះឈឺចិត្តពេកក៏ធ្វើអត្តឃាតដល់គ្នាចុះដល់ឋាននោះលោកយមរាជសួរគ្នាថាស្លាប់នឹងដោយគ្មាននីទេហេតុនេះត្រូវទម្លាក់គ្នាទៅក្នុងផ្ទះខ្លាញ់អូយបំពងគ្នាដូចជាបំពងស្ដាយដីយ៉ាងអើយអសូរណាស់តើធ្វើរបៀបនឹងមិនត្រូវច្បាស់ទេប្រកាសនេះប្រកាសនេះអាយុជីវិតមនុស្សនៅឋានកណ្ដាលគឺមានកំណត់រួចស្រេចទៅហើយគ្មានអីត្រូវមកតវ៉ាទៀតទេធ្វើនេះបាននីថាបង្ករឿងយើងត្រូវតែធ្វើទៅតាមច្បាប់របស់យើងណែតាមច្បាប់តាមច្បាប់ស្អីទៅអ្នកណាជាអ្នកកំណត់ច្បាប់នេះគេថាមេឃមានតែមួយជាន់ទេលោកចង់ត្រួតត្រាមេឃដល់តែ9ជាន់ឯនោះអាងតែសំដីខ្លួនជាអ្នកធំចេះតែថាទៅក្រាបទូលព្រះអិនអ្នកទាំងអស់គ្នាយល់ថាបង្ក្រាបអ្នកពេលនេះដូចជាហួសហេតុពេកហើយហេតុនេះសូមអនុញ្ញាតឲ្យទូលបង្គំវាយជាមួយគេដើម្បីបដៅគេម្ដងទៅក្រាបទូលណាគួរឲ្យអស់សំណើចណាឯងអាចវាយឈ្នះគេដែរត្រូវតែវាយត្រូវតែវាយវាយឲ្យបង្ក្រាបអ្នកអាបង្ក្រាបអ្នកទោះបីនៅឋានលើនេះមានច្បាប់មិនត្រឹមត្រូវក៏ដោយប៉ុន្តែយើងឲ្យឯងទាំងពីរអ្នកទៅចាប់ជាតិនៅឋានកដាលម្នាក់ចាប់ជាតិជាជ្រូកម្នាក់ចាប់ជាតិជាឆ្កែហើយមិនអាចចាប់ជាតិមកវិញបានជាដាច់ខាតឆប់សិនមានការអីមិនកដាទោះទូលបង្គំច
ាបញ្ជារបស់យើងបើសិនជាទូលមកគុំឲ្យព្រះអង្គទៅកើតជាកលានសុខចិត្តទៅយកចាប់ភ្លាមទៅឲ្យលឿនឡើងទៅចាប់ឈប់សិនគំព្រះនាងគង់ស៊ីអ៊ីមព្រះអង្គយើងទាំងអស់គ្នាអាចខ្លាយខ្លួនទៅជាទេវតាយ៉ាងនេះយ៉ាងហោចណាស់ក៏ត្រូវតាំងសិលអស់ 18,000 ឆ្នាំដែរកិច្ចការឋានកណ្ដាលអ្វីអ្វីក៏ដោយចំពោះយើងគឺវាជារឿងកំពេចកំប៉ុកលោហានបង្ក្រាបនេះបង្ករឿងយ៉ាងនេះគឺវាជារឿងធម្មតាមួយតែប៉ុណ្ណោះមិនក៏ព្រះអង្គមិនឆ្លៀតឱកាសនេះឲ្យគេដោះស្រាយកិច្ចការក្នុងឋានកណ្ដាលដើម្បីឲ្យគេស្គាល់កាន់តែច្បាស់និងយល់កាន់តែច្បាស់តែម្ដងទៅព្រះអង្គព្រះនាងគង់ស៊ីអ៊ីមមានបន្ទូលពីរោះខ្លាំងណាស់តើពីរោះមែនអាល្អិតនេះយកលេសសច្ចធម៌មកមើលស្រាលពួកយើងទាំងអស់គ្នាក្រាបទូលនិយាយតែផ្ដាស់កុំមាត់ព្រះនាងទ្រង់ជ្រាបហើយបង្ក្រាបនេះអ្វីដែលឯងធ្វើតើមានបំណងយ៉ាងណាទៅទូលបង្គំគ្រាន់តែចង់ឲ្យទេវតាទាំងអស់ស្វែងយល់អំពីទិដ្ឋភាពពិតពិតរបស់មនុស្សនៅឋានកណ្ដាលព្រោះថាមនុស្សនៅឋានកណ្ដាលនឹងអាយុរបស់គ្នាវាមានកម្រិតហេតុនេះហើយចង់គ្នាធ្វើឲ្យវ័យកំពេចកំពុកខុសបន្តិចបន្តួចវាមិនសំខាន់ទេយើងត្រូវដឹងថាមនុស្សគ្នាល្ងង់យ៉ាងណាគ្នាស្លាប់ទៅយ៉ាងណាយ៉ាងណាទៀតនោះហើយពួកគេនោះគឺណែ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 ស្អីណែស្អីណែស្អីហ៎ស្អីស្អីគឺណែណែគឺមកពីគេមានមនោសញ្ចេតនាតែមែនទីលោហានបង្ក្រាបនេះជាការពិតណាស់ព្រះនាងម្ចាស់ឥឡូវយើងនឹងឯងចុះទៅឋានកណ្ដាលស្វែងយល់ពីការពិតមិនហ៊ានទេស្មានតែខ្លាចចង់ចឹងយូរណាស់ហើយមានស្អីបញ្ជាក់ដល់យើងមានមនុស្ស3នាក់វាសនារបស់គេបានកំណត់រួចស្រេចទៅហើយមួយត្រូវធ្វើជាអ្នកសំទាន9ជាតិមួយទៀតធ្វើជាស្រីលោកខ្លួន9ជាតិមួយទៀតធ្វើជាអ្នកកាចសាហាវ9ជាតិបើឯងអាចកែប្រែនូវវាសនាអ្នកទាំង3នោះបានទើបយើងទទួលដឹងថាឯងជាអ្នកចេះឥឡូវនេះឯងចុះក៏ចុះទៅចុះតែក្នុងនាមមនុស្សសាមញ្ញមិនបាច់ប្រើវិជាសិលក៏បានណាហេមិនឲ្យប្រើវិជាសិលលោហានយកសេចក្តីស្មោះត្រង់របស់ឯងទៅបញ្យលពួកគេភ្លាមទៅទូលបង្គំមិនធ្វើឲ្យប្រណាងអស់សង្ឃឹមទេប្រណាងចាំទុកចុះយើងឲ្យពេលឯង3ថ្ងៃទៅចុះអរប្រគុណតែ2ថ្ងៃកន្លះគ្រប់គ្រាន់ណាឯងមិនស្ដាប់យើងក៏បានដែរប៉ុន្តែឯងត្រូវចាំថាបើឯងមិនធ្វើតាមបណ្ដាំរបស់យើងទេថ្ងៃក្រោយគុំសង្ឃឹមឡើងទៅឋានលើវិញបានសោះម្យ៉ាងវិទៀតឯងចង់ចូលទៅឋានកណ្ដាលលុត្រាណាតែមានសារអនុញ្ញាតបើមិនចឹងឯងមិនអាចប្រើវិជាសិលរបស់ឯងចូលទៅបានជាដាច់ខាតអាឡងគ្នាជូនដំណើរឯងណាអូអរគុណអាបងសម្លាញ់ហើយបងឯងមានការចង់ផ្ដាំផ្ញើខ្ញុំដែរអីអាបងឯងប្រកាសជាស្លាប់ឯងមិនចេះវិជាគុណហើយគេមិនឲ្យប្រើវិជាសិលទៀតត្រូវប្រយ័ត្នឲ្យមែនតើអរគុណណាមិនអីទេអាឡងឯងមិនស្លាប់ទេមុននឹងឯងឡើងមកឋានលើនេះឯងនៅស្រុកខ្លួនប្រាណរបស់ឯងនៅឋានកណ្ដាលឲ្យតែឯងចូលទៅដល់ក្នុងខ្លួនវិញឯងនឹងមានជីវិតឡើងវិញហើយនៅពេលដែលឯងត្រូវការត្រឡប់មកវិញនោះខ្ញុំនឹងអាចជួយដល់ឯងជានិច្ចជាការប្រសើរណាស់ព្រះនាងក្នុងការធ្វើដំណើររបស់ឯងមានឧបសគ្គច្រើនណាស់នេះគឺជាផ្លិតវាសនាល្អសម្រាប់ឯងផ្លិតនេះក្នុងមួយថ្ងៃប្រើបានតែ3លើកទេប្រើមុនវានឹងមានថ្ងៃមួយតែទុកចិត្តចាស់នៅថ្ងៃទី2ថ្ងៃទាំងប៉ុន្មាននឹងបាក់អស់ភ្លាមចាំជាអស្ចារ្យណាស់ទុកជាអាវុធពិសេសទៅចុះផ្លិតនេះមិនអាចធ្វើឲ្យមនុស្សស្លាប់ឬរស់มันអាចកែប្រែទឹកចិត្តមនុស្សបានតែវាជាវិជាឆ្ពិនភ្នែកមនុស្សនៅឋានកណ្ដាលតែងតែឆ្លក់វង្វេងដោយសារវាចិននិចគ្រាន់តែប៉ុណ្ណឹងវាអាចគ្រប់គ្រាន់សម្រាប់ឯងណាស់ទៅហើយអរប្រគុណព្រះនាងអ្វីអ្វីឯងត្រូវប្រយ័ត្នប្រយែងចិននិចកុំដាក់ផ្លូវខុសឲ្យសោះណាទូលបង្គំដឹងហើយព្រះនាងគង់ស៊ីអ៊ីមប្រទៀនផ្លិតដល់ឯងចំជាការប្រសើរអស់ចាស់មែនហើយចុះទៅចុះអាឡងផ្លិតអាឡងចង្រ
្រៃវាយោហើយឃើញភឿនគេមិនទាន់យោទេមិនក៏ធ្វើយ៉ាងចឹងប្រអិនជាអ្នកកំណត់ពេលវេលារួចទៅហើយប្រអិនកំណត់ពេលវេលាឲ្យឯងនឹងស្អីដែរណែហើយឯងមកកន្លែងនឹងធ្វើអីដែរហ្នឹងហ៎ខ្ញុំមកយាមល្អយកផ្លិតឲ្យឡងពីអ្នកខ្ញុំទៅមិនបានទេប្រអិនមិនបានអនុញ្ញាតយើងទៅច្បាច់អវជាសិលពីក្នុងខ្លួនត្រូវតែទៅប្រអិនមិនមែនតែដឹងទេយើងទៅតែមកផ្លែត្រឡប់មកវិញទៅវារួចគ្នាទៅហើយមកយើងទៅមិនបានទេកាលដែលអាឡុងស្ងោឆ្កែរបស់ភ្នែក3ស៊ីឯងស៊ីដែររួចកាលដែលយកផ្លែសដាមកឯងស៊ីអស់ពីរហើយពេលដែលទេពធីតាមួយទឹកឯងនេះចោលមួយសៀតមែនឯងហ៊ានលួចមើលទេពធីតាមួយទឹកខាងឆ្វេងខាងស្ដាំទាំងសងខាងគឺលោហានទាំង18អង្គមហាលោហានបង្ក្រាបនាគមហាលោហានបង្ក្រាបខ្លាបើចង់បានកូនត្រូវថ្វាយបង្គំព្រះនាងគង់ស៊ីអ៊ីមព្រះនាងគង់ស៊ីអ៊ីមមេត្តាជួយថែរក្សាខ្ញុំម្ចាស់កើតកូននេះបានសុខផងសូមព្រះនាងគង់ស៊ីអ៊ីមសម្ដែងនូវមហិទ្ធិឫទ្ធិបើមិនអញ្ចឹងទេណែដាច់ឆ្នាំនេះខ្ញុំម្ចាស់អាយុ40ឆ្នាំហើយយើងលីម៉ៅឈិនទទួលតំណែងនេះជាយូរណាស់មកហើយមិនដែលធ្វើខុសអីទេមិនបាច់បង្ខំទេបងគិតតែនិយាយតែគ្នាព្យាយាមអីទេថាហេតុអីបានជាទេវតាមិនប្រោបប្រគល់កូនប្រុសមកឲ្យខ្ញុំម្ចាស់មួយអញ្ចឹងបដិជនបដិជនអត់លោហានទាំង18អង្គនៅឆ្វេងស្ដាំមកចង់បានកូនបានហើយខ្ញុំកណាស្ដាប់បានហើយលាសិនហើយយើងក៏ស្វែងគុំព្រះផងអូសុំអញ្ជើញសុំអញ្ជើញលោហានមកក្រាបនេះបដាជគុណពួកយើងចង់ណែយើងដឹងហើយអ្នកស្រីចង់បានកូនគ្មានបញ្ហាទេខ្ញុំមានផ្ទៃពោះ18ខែទៅហើយនៅមិនទាន់កើតទៀតអូនកុំបារម្ភលោកម្ចាស់អ្នកស្រីមើលណែអីហើយបេះពីណាមកចាស់បេះពីខាងនោះមកខ្លែកមែនលោកម្ចាស់ហេតុអីបានជាអញ្ចឹងបើសិនជាក្នុងផ្ទះមានចំហាយទេវតាក្នុងផ្ទះច្បាស់ជាមានមើមលិញជឺតាមការពិនិត្យមើលប្រហែលជាអ្នកប្រុសដែលមិនទាន់កើតប្រកាសជាទេវតាចាប់ជាតិហើយប៉ុន្តែក្នុងផ្ទះរបស់យើងមានសិទ្ធិពិសេសបើកនឹងបងនិយាយជាមួយគេទៅគេចិត្តកើតហើយលោកម្ចាស់លោកម្ចាស់សូមអបអរសាទរលោកម្ចាស់កូនប្រុសកូនស្រីចាស់កូនប្រុសសូមអបអរសាទរលោកម្ចាស់អបអរសាទរលោកម្ចាស់អូយវិញចាក់អូណែអូយយើងមកដល់កន្លែងណាហើយនឹងមិនឲ្យទៅរកកន្លែងអាឡុងវាចាប់ជាតិមិនក៏មកផ្លូវធំនេះទៅវិញដើរទៅមុខទៅគង់ឃើញឯងគាត់ទៅចុះប៉ុណ្ណឹងក៏ឲ្យខុសកន្លែងដែរមកពីឯងធ្ងន់ពេកកូនយើងទៅណាបាត់ហើយបងក៏មិនដឹងដែរលោកម្ចាស់សុំខ្ចីប្រគុណបាត់ជើងតែមកលោកម្ចាស់លោកម្ចាស់អើយខ្ញុំទៅទទួលទៀនបាយហាងស្រាប់តែចេញមកវិញវាឈឺពោះអញ្ចឹងទៅសុំខ្ចីប្រគុណតែមកសុំខ្ចីតែមកលោកម្ចាស់ខ្ញុំសុំខ្ចីប្រគុណបាត់ជើងតែគុណរបស់យើងមានពីសុំជើញអូខ្ញុំទៅមុនខ្ញុំទៅមុនខ្ញុំទៅមុនអីយយអាឡុងអាឡុងអូអាឡុងណែណែអាឡុងលបងលបងអីលបងឯងចាំខ្ញុំយូរហើយអូកុំបន្ទោសខ្ញុំឯងមកពីអាចលេនទៅចុកខោផ្លូវបានជាយឺតឯងបន្តិចហ្នឹងណាយកផ្លិតរបស់ឯងទៅយើងឲ្យឯងទៅទិញចង្ក្រិតពីហើយហេតុអីបានជាយូរខ្លាំងម្ល៉េះនេះគឺជាចង្ក្រិតពិសេសមើលឲ្យមកយើងភ្លាមអាឡុងពីបោះហើយគេស្ដាប់យើងអត់ឮគេជាមនុស្សធម្មតាលុះត្រាណាដែលយើងចាប់ជាតិដូចគេដែរចាប់ជាតិយ៉ាងម៉េចបើគេពេញកំឡោះទៅហើយណែឋានទេវតាយើងមួយថ្ងៃស្មើនឹងគេមួយឆ្នាំមិនពិតមែនប៉ុន្តែពេលដែលកើតឡើងឯងនឹងខ្លាយទៅជាមនុស្សលប់សតិឯងដឹងទេហើយបើយើងលប់សតិដែលជួបគេធ្វើអីណែឲ្យតែកិច្ចការនេះបានសម្រេចចាំយើងលួចយកសិលពីឋានលើយកមកប្រើប្រាស់វិញទៅក៏រួចគ្នាទៅហើយមិនក៏និយាយតិចម៉េះដឹងតែឋាននេះគេស្ដាប់សំឡេងយើងបានដែរអីយ៉ូឈឺពោះណាក៏យូរម៉េចអាយ៉ាមានគេឈឺពោះហើយឯកាន់ផ្លែតណែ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 អើយសុំផ្លែតខ្ញុំមកដល់ហើយខ្ញុំមកដល់ហើយខ្ញុំមកចាប់ជាតិហើយខ្ញុំមកចាប់ជាតិហើយណាដល់វេនឯងហើយចូលចាចាចាំទៅហ៎អាកុំបញ្ញាពេកខ្ញុំចូលទៅសិនចូលទៅសិនចូលទៅសិនអូយមិនក៏អញ្ចឹងហ៎
នេះឆាប់រៀបចំកន្លែងឲ្យភ្លាមអោះភ្លេចផ្លាត់ទៀតណាវិលវល់ធម្មកៅដៅកៅដៅអើគេកៅដៅកៅដៅកៅដៅអាយ៉ាវិលវល់ហើយមានគេកៅកូនឯងរៀបចំភ្លាមទៅឆាប់ឡើងឆាប់ឡើងទៅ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 អូនសំឡាញ់អុយកូនប្រុសឲ្យកូនស្រីបាត់ផ្លិតមួយនេះខ្ញុំកើតកូនហើយបានកូនប្រុសមួយហក់នេះយកទៅកើតដែរកើតដែរល្អណាស់ល្អណាស់អើយធៀបអាកាសថ្ងៃនេះល្អណាស់ស្ដាប់ភួយទៅណាហើយកសែងពោះកូននេះសម្រាប់ម៉េងនេះម៉េងនេះត្រូវប្រើកសែងពោះកូននេះណាចាំគេធ្វើឯងធប់ចាំគេផ្លុំម្ដងទៀតគេរួចស្រេចហើយស្អីទេអូបីសាយអូបីសាយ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 អូបីសាយមិនមែនបីសាយទេអូមិនមែនទេគេចេះវិជ្ជាសិលគេចេះស្ពិនផ្នែកទេតាមែនទេលោកម្ចាស់យើងទៅប្តឹងអ្នករិឆាប្តឹងស្អីអាយនឹងរិឆាស្រាប់លោកម្ចាស់ទុកក្មេងយើងចាំនៅផ្ទះយើងទៅបងមើលទៅគួរឲ្យស្រឡាញ់គួរអាណិតខ្លាំងណាស់បើពួកគេត្រឡប់មកវិញណាគេនឹងយកក្មេងនេះទៅវិញហើយវ៉ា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 ណ៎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 អុយឯងមកពីណាមកមិនទៅជាវិជាសិលខ្លាំងម្ល៉េះឥឡូវជួយបង្រៀនយើងផងបាទនេះមមមមមមមស្អីសួរជាវិជាសិលទេមមមមអូចង់មមហ៎ចង់មមទៅខាងនោះមកគេមានមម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 ានមមហ៎សំម្ដងនេះវីវធំហ៎ប្រកាសជាវីវមែនគេទៅរកបៅមែនណែឯងមកពីណាមកស្ទាបដោះប្រពន្ធយើងអស់ចិត្តហើយនឹងអាចឆ្លៃយោអាយមកពីណាអាចជួយបងជួយបងបងធំបងធំលោកម្ចាស់ប្រាក់របស់យើងចិញ្ចឹមពួកគេមិនគ្រប់ទេយើងត្រូវរកការងារបន្ថែមទៀតទៅយកគេទៅដាក់កន្លែងកុមារកំព្រាទៅយើងមិនអាចធ្វើអញ្ចឹងតើទេគេនេះប្រកាសជាស៊ីច្រើនមនុស្សស៊ីច្រើនរបៀបនេះច្បាស់ជាទីពឹងខ្លួនបានខ្ញុំបានបង្រៀនគេច្រើនគេប្រកាសជាចេះឥឡូវចាំឲ្យគេនិយាយមកណាណាណាឲ្យហៅយើងមើលធំបងធំឈើឈើណាទៅវិញហៅម្ដងទៀតមកហៅម្ដងទៀតមកហៅម្ដងលោកពូគេហៅត្រូវហើយហៅត្រូវហើយតាលោកពូលោកពូណាហើយវាជានិស្ស័យរបស់យើងយើងត្រូវខំប្រឹងឲ្យអស់លទ្ធភាពនៅកំដរគេចោះខ្ញុំទៅធ្វើការហើយណាពុកទៅធ្វើការឲ្យកូនអេខ្ញុំទៅដេកបាក់ដែរលោកហានមកក្រាបខាអាឡុងអាឡុងយើងគ្មានពេលទេអាឡុងឯងស្ដាប់យើងឲ្យច្បាស់យើងដឹងហើយថាឯងគឺជាទេវតាគ្រាន់តែឯងមិនដឹងខ្លួនតែប៉ុណ្ណោះព្រោះច្រកមេឃាមិនទាន់បើកឯងកុំភ្លេចឲ្យសោះថាពេលដែលរន្ទះបាញ់ម្ដងឯងហុចក្បាលចេញទៅឯងប្រកាសជាដឹងខ្លួនឡើងវិញជាមិនខានអេហុចច្រណាលោឡាយទីងចង់ឯងស៊ីអីណាស់ស៊ីអីម៉ាញ់មិញឯងស្រែកឯងខ្លាំងម្ល៉េះឯងរាកនោមដាក់ខោទេឯងមើលតិចមើលមើលនេះផ្លាត់ផ្លាត់អើយអស់សង្ឃឹមនឹងជួយគេហើយអត់ផ្លូវទេហៅផ្លាត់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 ហៅផ្លាត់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 ហៅផ្លាត់ផ្លាត់ផ្លាត់ហៅយកទៅអូមែនផ្លាត់ណាស់ដែរមែនផ្លាត់ណាស់ដែរលោកគ្រូពេទ្យមើលមើលតើគេអាចនៅមានសង្ឃឹមជួយបានទេគ្មានសង្ឃឹមទេខ្ញុំដឹងហើយប៉ុន្តែខ្ញុំក្រានតែសួរឲ្យដឹងទៅប៉ុណ្ណឹងថាលោកគ្រូពេទ្យលោកសិទ្ធិវាងមកហើយមិនដឹងមានរឿងហេតុអីទេឆាប់ទៅភ្លាមទៅយ៉ាងតឹកតឹកបើភ្លឺបើភ្លឺមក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 ឆាប់ឡើងឆាប់ឡើងឆាប់ឡើងមកណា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 មកណ
បាទហើយបងអើយសម្រាប់តិចសិនទៅអស់កម្លាំងខ្លាំងណាស់នេះហើយចាំពួកឯងចង់ធ្វើអីហ្នឹងហ៎យើងមានការប្រញាប់ខ្លាំងណាស់ណាដឹងទេជាសំឡេងល្អដែរមិនមែនជាប្រពន្ធរបស់ខ្ញុំពិតមែនហើយពិតមែនហើយយ៉ាងម៉េចអ្នកណាត្រូវការចង់មើលខ្ញុំម៉ែបើចង់ហឹងអាចក៏ទៅណាស់អ្នកណាក៏ខ្ញុំគឺខ្ញុំជាអ្នកគប់មិនក៏មិនមើលសំឡេងអំពាក់ខ្លួនឯងមកវាសំរុំណាស់ឯងឲ្យយើងស្លៀកតែត្រឹមត្រូវហ៎ស្លៀកតែយ៉ាងម៉េចស្លៀកពេលរបៀបនឹងច្បាស់ជាងផ្ទះបាញ់ជាមិនខានទេអូយតែខ្ញុំឯងថាមិនតាន់ផុតពីមាត់ផោះធ្លាក់ឆ្លងចង្អីយោសំរុំយាកបៀនណា留准地再来啊ឡោហានមកក្រាបនេះមកជួយប្រជារាស្ត្រឋានកណាលផងឡប់ស្តេមែនឡប់ស្តេអាមមមមអីអោឡោហានមកក្រាបខ្លាមមមហេតុអីបានជាឯងមកជួយយើងតលវេទនាខ្លួនរហូតដល់ពេលនេះមមមអូវិកអានិតគ្នានេះខ្ញុំត្រូវតែធ្វើរបៀបនេះរហូតដល់9ជាតិគួរឲ្យអាណិតណាអាគេជាមន់ព្រៃមន់ព្រៃមន់ព្រៃមន់ក៏ត្រូវតែស្រឡាញ់ដែរមែនហើយមែនហើយគេនិយាយត្រូវណាលែងគេទៅហើយមែនហើយពិតមែនហើយអរគុណបន្តិចទៀតខ្ញុំត្រឡប់មកវិញណាណែបងឈ្មោះអីដែរទៅឈ្មោះក្រណជាសញ្ញាសម្រាប់ហៅមនុស្សទេហៅអីក៏ហៅទៅមនផ្ណាស់មែនដឹងតែពីស៊ីស៊ីអីក៏ស៊ីម៉េះអូលបងខ្ញុំនៅរងចាំនៅទីនេះយូរណាស់មកហើយមិនចាញ់ចឹងណាគឺជាម្ចាស់ដីនៅទីនេះលបងប្រកាសជាមិនដឹងទេព្រោះលបងរករូបកាយមិនទាន់ឃើញតែមិនអីទេឲ្យទៅរករូបកាយនោះឃើញលបងនឹងបានស្រេចទៅហើយប៉ុន្តែរូបកាយរបស់លបងគេត្រូវការច្រើនគ្នាណាខ្ញុំពិបាកការពារណាស់ណាលបងមិនគិតយ៉ាងម៉េចទេប៉ិតជាម្ចាស់ដីនៅទីនេះម៉ែណារូបកាយលបងនៅទីនោះនឹងជារូបកាយរបស់ខ្ញុំហូចមិនក៏និយាយជាមួយខ្ញុំក្អិតញយដែរសួរគេនោះទៅណែគឺវាច្រឡំក្បាលណាមិនអាចអញ្ចឹងទេហើយនេះជាស្អីក្បាលត្រីបាទត្រីហើយគេស៊ីអីហ្នឹងអាលោកគ្រូខ្ញុំសុំនិយាយជាមួយលោកគ្រូពីមិនបានចោះខ្ញុំមិនដែលស្គាល់មិនក៏មិនដែលស្គាល់កាលទី9ជាតិមុនខ្ញុំគឺជាសង្ឃម្នាក់នៅក្នុងវត្តនេះហើយដល់ជាតិទី8គឺជាចៅអធិការនៅក្នុងវត្តនេះណាអញ្ជើញមកខាងនេះគឺជារូបដែលខ្ញុំបានសាងសង់ឡើងបើសិនជារូបនេះមិនទាន់ស្គាល់ទេគឺខ្ញុំធ្វើជាទេវតានៅឯឋានលើឯនោះហើយសប្តាហ៍ថ្ងៃនេះគឺជាលោហានមកក្រាបនេះខ្ញុំមកនេះព្រោះតែមានកិច្ចការរបស់ខ្ញុំក៏ប៉ុន្តែលោកគ្រូមិនបាច់ចង់ដឹងពីរឿងកិច្ចការទេណាខ្ញុំហៅលោកគ្រូមួយម៉ាត់នេះព្រោះតែខ្ញុំយល់ថាលោកគ្រូថែរក្សានទីនេះយូរហើយឥឡូវឆាប់យកសម្លៀកបំពាក់មកឲ្យខ្ញុំមកផ្លែតលោកគ្រូនេះគឺចំណុចឈួតឈួតក៏ល្អដែរបើឈួតបែបហ្នឹងត្រឹមត្រូវណាឆាប់ទៅយកក៏អើមកព្រាមល្អណាស់ឯងចង់ជាប្រកែស៊ីមែននៅខាងក្រៅមានមួនមួយធំជាងនឹងទៅទៀតនេះគឺជាវត្ថុទិព្វរបស់យើងស៊ីមិនបានទេណ៎ណ៎ណ៎បើចង់ស៊ីស៊ីចុងខាងនេះឲ្យហើយថ្នមថ្នមណាលោកគ្រូដាក់ឈ្មោះខ្ញុំថាម៉េចតែជាមនុស្សឈួតដាក់ឈ្មោះដាក់សងឈួតទៅល្អហើយជួយផងជួយផងជួយផងអីលោជួយផងជួយផងជួយផងស្ម
អូម9ជាតិអើយជួយផងជួយផងជួយផងអូយ៉ាវប៉ៅធានមកហើយពួកយើងឆាប់រត់ឲ្យលឿនឡើងយ៉ាវប៉ៅធានយ៉ាវប៉ៅធានមកហើយរត់លឿនរត់រត់ពួកយើងរត់យ៉ាវប៉ៅធានវិបោហើយលាក់ខ្លួនភ្លាមលោកម្ចាស់អីមនុស្សកំណាយ9ជាតិឲ្យលើមកជុំគ្នាអស់ហើយតាជួយផងជួយផងជួយផងអាចងាយយោពេលឯងជួបឯងម្ដងម្ដងឯងក្អៅក្អាយណាឯងមិនចង់ជួបមុខឯងទេហីបើមិនចង់ជួបមិនចេះតែមើលធ្វើមិនឃើញណាអើយកុំបែកខ្ញុំកុំបែកខ្ញុំអាចងាយយោកុំបែកខ្ញុំកុំបែកខ្ញុំជួយផងជួយផងជួយផងកុំបែកខ្ញុំកុំបែកខ្ញុំកុំបែកខ្ញុំយ៉ាអេអេងាយយោឯងដឹកវិហារនេះចោលតែម្ដងគ្មានទុកទេមីសំជាក្រៃនេះហ៊ានពន្លត់ភ្លើងអញផងឈឺទេយើងធ្វើនេះក្រាន់តែចង់ឲ្យឯងដឹងថាត្រូវគេវាយតើវាឈឺយ៉ាងណាឥឡូវទម្លាក់កបិតចុះរួចហើយកសាងខ្លួនទៅយើងមិនប្រកាន់ឯងទេយើងស្រឡាញ់ឯងណាឯងព្រមកសាងខ្លួនទៅមិនព្រមទេឯងទៅបាត់ជើងហើយពិចារណាមើលទៅយើងនៅតែតាមរកឯងចនិចណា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 ឯងឈប់ធ្វើជាអ្នកសំទានទៀតទៅមកទៅផ្ទះជាមួយយើងតែខ្ញុំមិនទៅទេឯងខ្លាចខ្លាចខ្ញុំមិនទៅទេទៅតែទៅបងប្រុសបងប្រុសមឹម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 កូនប្រុសអូងាប់ហើយមឹមពួកមិនខ្លាចខ្លួនទៅជាអញ្ចឹងកូនប្រុសខ្ញុំបានដូរសក់ទៅហើយសក់នេះស្អាតទេព្រះវិហារនេះមិនគឺអញ្ចឹងទៅវិញសឹងជាហេតុអីក៏មានដំណោះនឹងយើងហ្វាងទៀតលោកអ៊ំលោកអ៊ំលោកអ៊ំលីស៊ឺយិនយើងនឹងសម្លាប់គ្រួសារឯងទាំងមូលយ៉ាវប៉ៅធានមកហើយគេថាសម្លាប់យើងសុបបីតែកដោងមួយក៏គេមិនទុកដែរក្នុងផ្ទះខ្ញុំមានកាឡាតមួយបោះធំទៅហើយសំណាងល្អដែរដែលយើងតែងថ្វាយអង្គមព្រះជានិច្ចចឹងរៃវិយោគេតែងដឹងប្រវត្តិរបស់យើងច្បាស់លាស់ណាគេសរសេរមានកំណត់ទាំងថ្ងៃខែធ្វើការបានល្អត្រឹមត្រូវមែននេះបានពេញជាល្អល្អណាស់អីយ៉ានៅក្នុងផ្ទះយើងនេះវាមានគ្រោះថ្នាក់យ៉ាងនេះទៅហើយមិនកូនយើងអញ្ចឹងលោកម្ចាស់លោកម្ចាស់លោកម្ចាស់យ៉ាងម៉េចហើយលោកម្ចាស់លោកម្ចាស់ឪពុកឯងស្លាប់បាត់ទៅហើយណាលោកម្ចាស់គាត់ផុតកម្មពីរបស់គាត់ហើយសំណាងគាត់ល្អណាស់ចាំខ្ញុំទស្សទាយមើលជាតិក្រោយអូគាត់បានធ្វើជាស្ដេចតដែលហ្នឹងណាជឿយានណាកូនឯងឆ្កួតមែនតែនហើយមែនហើយរហស្សនាមសងឆ្កួតអញ្ចឹងហាហើយព្រះអើយគ្រួសារយើងធ្វើអីខុសពីចិត្តមុនមកបានជាអញ្ចឹងមែនហើយម៉ែគ្មានខុសអីទេគួរតែស្លាប់ទៅជាមួយគ្នាហើយអ្នកស្រីអ្នកស្រីអ្នកស្រីអ្នកទាំងអស់គ្នានៅឲ្យស្ងៀមកុំឆោឡោព្រោះគាត់ទាំងពីរអ្នកនឹងគ្មានខុសអីទេគាត់ស្លាប់ទៅដូចជាមេអំបៅអញ្ចឹងជាតិក្រោយគាត់នឹងស្រឡាញ់គ្នាអស់មួយជីវិតនេះជាការប្រសើររបស់គាត់នោះអ្នកប្រាប់ចំណាយពួកយើងគិតយ៉ាងម៉េចទៅពួកឯងទាំងអស់គ្នានៅគិតអីទៀតឆាប់ទៅរត់ទិញមន់មកដើម្បីជប់លៀងឯងខាងនេះត្រូវទៅរត់ទិញក្តារមកជូពីមកបញ្ចុះគាត់ឲ្យលឿនឡើងទៅអីអើយអីអើយឯងទៅណាមិនបានទេបើឯងចង់ដេកដេកទៅចុះខ្ញុំណែផ្លាត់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 
ស្ងៀមយើងកំពុងឃ្លានណាកូនរបស់ឯងច្រើនរបៀបនេះលមមធ្វើពលិកម្មឲ្យយើងមួយតែបើយើងរាប់ឯណាឯចាក់ធ្វើអីអូយអូចុះឯងទៅធ្វើអីហ្នឹងហាឯធ្វើអីយ៉ាមិនបាញ់មកសួរយើងទេយើងបានសួរម៉ែឪរបស់គេរួចទៅសួរម៉ែឪគេសួរឯងម៉ែនេះមានទេគ្មានទេអីទៀននេះចេះនិយាយអើអូយឯងចង់និយាយអីទៀតអូយខ្ញុំដឹងហើយឡើយចង់និយាយអីទៀតហើយអាសត្វទៀននេះប្រហែលជាទៅសហាយជាមួយនឹងសត្វសេកឯងបើវាចេះនិយាយយ៉ាងចឹងនោះនេះជារឿងផ្ទៃក្នុងរបស់គេឯងមិនត្រូវចង់ដឹងទេយើងប្រាំឯងទៅចុះឯងគឺជាមនុស្សត្រូវចេះគោរពខ្លួនឯងបើសិនជាចង់ស៊ីសាយពួកវាក៏ត្រូវមានការអនុញ្ញាតពីពួកវាណាពួកវាមិនយល់ព្រមទេឯងល្ងងណាយើងសួរឯងមើលបើយើងចង់ស៊ីសាយឯងព្រមទេបើព្រមដើរតាមយើងពិតជាអស្ចារ្យមែនអស្ចារ្យណាហើយយើងថាគ្រូមិនម៉ាត់មកលោកគ្រូឲ្យខ្ញុំធ្វើអីក៏ខ្ញុំធ្វើតាមទាំងអស់ឥឡូវវាហួសពេលបាត់ហើយហ៎ឯងតែដេកអញ្ចឹងលោកគ្រូចាត់ខ្ញុំជាសត្វជ្រូកហ៎បានជាប្រើខ្ញុំតែដេកតែចុងឪពុកឯងតាមរត់កុំនិយាយបដាឪពុកខ្ញុំស្លាប់បាត់ទៅហើយមិនក៏ឯងមិនមើលមើលលោកឪពុកសុខសប្បាយជាទេលោកឪពុកតែជុំឯងទុកយើងជាឪពុករបស់ឯងទេបាទបើអញ្ចឹងឯងរក្សាកិត្តិយសពុកឈប់សុំទានទៀតទៅបាទពុកខ្ញុំយល់តែគួរតែដោផ្ទាល់ឲ្យបានធំជាងនេះទៀតដើម្បីសុំទានថ្ងៃយោក្រោយពីពុកខ្ញុំស្បីឲ្យខ្ញុំហើយគាត់ក៏ស្លាប់បាត់ទៅអាឥឡូវយើងចុះទៅរញ៉ាំអីសិនអញ្ចឹងគ្មានលុយកាក់ច្បាស់ទេគេដេញចេញពីហាងហើយបានលុយកាក់វិញណាមកច្រើនម្ល៉េះកំបាច់សួរច្រើនឥឡូវគេលែងហ៊ានដេញយើងចេញពីហាងទៀតហើយទៅលោកម្ចាស់សុំអញ្ជើញលោកម្ចាស់សុំអញ្ជើញម្នាក់នេះថយក្រោយវិញអូអូបានសុំអញ្ជើញសុំអញ្ជើញអញ្ជើញអង្គុយខ្ញុំទៅរកឆុងទឹកតែមកជូនពិសាណាតែចុះឯងចង់ស៊ីអីហាវភ្លាមតើខ្ញុំចង់ស៊ីគូតមន់ណាយើងជាអ្នកមានលុយត្រូវស៊ីស៊ុបទៅអីសិនទៅណាមែនណាបើមែនហើយមិនក៏មិនហាវភ្លាមទៅខ្ញុំមិនហ៊ានទេលោកបងឯងហាវរកគ្មានជំនឿខ្លួនឯងចឹងថ្ងៃក្រោយរកស៊ីធំដុំយ៉ាងម៉េចកើតទៅវិញហ៎ទុកឲ្យខ្ញុំគិត2ថ្ងៃសិនចុះចឹងហើយយោឆ្លើយភ្លាមឡើងឲ្យស៊ុបទៅម្ចាស់ចង្រៃយោយាវលឺលឺនេះខ្លាចអីឲ្យសុបត្រីមិនចានមកមិនមែនសុបត្រីទេគឺសុបពៅអុយមិនក៏បខំខ្ញុំខ្លាំងម្ល៉េះណែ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 ឯងត្រូវមានចំណឿខ្លួនឯងគ្មានអ្នកណាគេបខំឯងទេយើងនិយាយឲ្យស្ដាប់មិនបានទេអីនិយាយភ្លាមមកហៅទៅខ្ញុំចង់ស៊ីគូតមាន់ថាឲ្យហៅសុបពៅជាម្លៀងមាន់ស្ដាប់មិនបានទេចង្រៃយោឯងសុបពៅសុបពៅសុបពៅហៅវលឺសុបពៅសុបពៅខ្ញុំមិនខ្ចីនៅខ្ញុំទៅហើយណែណែណែជប់ចង្រៃយោស្ដាប់មិនបានឆ្ងាញ់ណាស់អាចឆ្ងាញ់វាយោណែតែចុងឯងស្ដាប់ឲ្យបានណាយើងមិនបាច់និយាយច្រើនទេឯងមើលមុខមាត់ពិតរបស់យើងឃើញច្បាស់យើងគឺច្រឡោះហានបង្ក្រាបនេះណាអីអើយខ្មោចលោកខ្មោចលោកមែនអញ្ចឹងទេខ្មោចលោកគឺអញ្ចឹងមិនឯងឃើញនេះគឺអញ្ចឹងអីយ៉ាងម៉េចឯងស្លាប់បាត់ហើយឯងចាអូចាណាមកទាត់មាត់គ្នាអញ្ចឹងចង្អេរយើងហេតុអីយើងសេចក្ដីញាត់មាត់អញ្ចឹងឯងគួរតែងប់ងប់តែអាចចង្អេរងប់ណែណែឈប់សិនមិនស្ដាប់គេមិនអស់ចិត្តទេគេឈប់សិនយើងទៅទៅរលត់ទេណែគុំស្ដាប់គេចាំកើតទេណាអាណិតទេណាអីមនុស្សសម័យនេះមិនចេះខ្លាចខ្មោចសោះណែតែចុះម៉េចឥឡូវឯងយល់ហើយណែឯងពិតជាទេវតាមែនឯងពិតមែនហើយឯងមិនឆ្ងល់ទេបើមិនជាមានការអីយើងជួយបានឯងប្រាប់យើងមកយើងចង់ឡើងឋានលើពិតជាអញ្ចឹងមែនឡើងចង់ធ្វើជាអ្នកសុំទានទៀតហើយអូឯងស្គាល់កំណត់របស់ឯងច្បាស់ណាស់ឯងនេះច្បាស់ជាចង់ធ្វើជាអ្នកសុំទានអាចឹងរៃយោឯងនេះត្រូវក្រោកពីព្រលឹមទៅសូត្រធរឲ្យលើនាំគ្នាទៅសម្រាកសិនទៅចុះណាលោកគ្រូឲ្យចង់អ្នកសុំទាននៅខាងក្រៅគិតយ៉ាងម៉េចទៅលោកគ្រូអើព្រះជាម្ចាស់គង់មានធម៌មេត្តាយើងឲ្យគេសម្រាកមួយយប់សិនទៅចុះមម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 ម
ម៉មអើយមកទៀតហើយឆាប់យកអីវ៉ាន់ទៅលៀមទៅវាស៊ីអស់ឡើយម៉ាក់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 អូត្រីត្រីបងប្រុសមែនត្រីទេបងប្រុសបងប្រុសម៉មបងប្រុសបងប្រុសម៉មបងប្រុសម៉មណែណែណែសុំបីតែសាច់ខ្វៃឲ្យមិនស្គាល់ណាសាច់ខ្វៃតែតែតែអញមិនសាច់ខ្វៃទេអញមិនសាច់ខ្វៃយូយូយូជប់ជប់ជប់សិនជប់សិនជប់សិនលោហានមកក្រាបខ្លាអីចង់ធ្វើអីនេះគ្នាភ័យសឹងលេចនោមទៅហើយអាចលេនហុយមិនបានជាធ្លាក់ខ្លួនយ៉ាងនេះហ៎គ្នាស្លៀកពាក់យ៉ាងនេះព្រោះចង់ឲ្យឯងដឹងតែគ្នានឹងមានដំណឹងមកប្រាប់ឯងណាមានដំណឹងអីឯងលួចចុះពីឋានលើមកឋានកណ្ដាលបណ្ដាលឲ្យឋានកណ្ដាលមានជំងឺអេតជំងឺអាសន្នរោគជំងឺគ្រប់យ៉ាងមានមនុស្សប្រមាណអ្នកស្លាប់មនុស្សប្រមាណអ្នកត្រូវរបួសដល់ពេលឯងឡើងទៅលើវិញច្បាស់ជាទេវតាទាំងអស់ដាក់ទោសឯងត្រូវធ្លាក់បុណ្យស័ក្តិ3ជាន់ហើយឯងត្រូវស្លាប់ថែមទៀតផងលោហានមកក្រាបខ្លាអាឡុងរឿងនេះគ្មានតាក់តងឯងយើងនេះជាងណាគ្មានតាក់តងឯងនឹងឯងហើយក៏ប៉ុន្តែពួកអ្នកនៅឋានលើនេះសិតជាមនុស្សល្ងងមិនចេះត្រេះរិះដូចជាយើងនឹងទេឯងដឹងទេគេបណ្ដាលចិត្តឲ្យយើងស្លាប់ប្រកាសជាវិវរធំហើយមែនណាហេតុអីបានជាអញ្ចឹងឯងនិយាយមើលណាគ្នាចិត្តមិនជាឋានលើឋានលើចង្អាយយកឋានលើឋានលើណាមួយឯងចាំនិយាយប្រាប់គ្នាមកមើលរបស់យះឋានលើណាមួយផ្នែកទេសចរផ្នែកទេសចរគឺផ្នែកខាងទស្សនកិច្ចមិនមែនទេទេសចរខុបខិតជាមួយហេរញ្ញវត្ថុហេរញ្ញវត្ថុអ្នកបានប្រខែឲ្យយើងប៉ិនមែនណាហេរញ្ញវត្ថុហើយនៅឃោសនាការគឺជាបងប្អូនបដូរស្លាប់បដូររស់ជាមួយនឹងគ្នាគេខុបខិតគ្នាអាចទាំងអស់គ្នាឡើងគ្នាឡើងឋានលើមុនឯងមិនចាំគ្នាជួយឯងពួកអ្នកទាំងអស់គ្នានោះគេសិតខ្សែរយៈគ្នាគេទាំងអស់នោះគ្មានអ្នកណាមួយថាមិនត្រូវគ្នានេះមានតែយើងនេះដែលគេធ្វើបាបយើងទាំងអស់គ្នាម្ល៉េះហើយយើងធ្វើមិនក៏ធ្វើដែរយកតែរួចខ្លួនទាំងអស់គ្នាហ្នឹងទៅនេះតែទៅទៅជុំសោះស្លាប់អស់ជាង100អ្នកទាំងហើយពិតជាមានបីសាយហើយអូតាមការពិតជំងឺសន្តិរោគកើតឡើងពីឯងនឹងហើយតើអូស្នេហ៍វីវ៉ៃលោកម្ចាស់កើតតបៅពេញទាំងមុខតបៅតបៅអើយវីវ៉ៃជួយផងជួយផងតបៅពេញមុខជួយផងកុំតែខ្លាចកើតតបៅពីម្ដងទៀតក៏មិនស្លាប់ដែរលោកម្ចាស់មកដល់ហើយលោកម្ចាស់មកដល់ហើយយើងសូមប្រាប់អ្នកទាំងអស់គ្នាឲ្យបានដឹងថាជំងឺអាសន្នរោគនេះកើតឡើងមកពីទេវតាមួយចំនួនមានការអាក់អន់ចិត្តជាមួយនឹងយើងហេតុនេះត្រូវរៃប្រាក់ឲ្យបានចំនួន1000ដំណឹងដើម្បីយើងធ្វើវិធីសង្គ្រោះគ្រោះដល់អ្នកទាំងអស់គ្នាយើងជួយអ្នកទាំងអស់គ្នាហើយដឹងនេះបើយើងប្រើសិលបណ្ដោះគ្រោះដល់អ្នកទាំងអស់គ្នាយើងត្រូវថយអាយុ10ឆ្នាំចង្រៃវាយោនិយាយអូនឯងដេញបានលោកម្ចាស់លោកម្ចាស់ស្អីអញធ្វើយ៉ាងនេះព្រោះអញចង់ជួយដល់អ្នកទាំងអស់គ្នាឲ្យសុខចិត្តថយអាយុ10ឆ្នាំអញមិនស្ដាយផងអញចង់យ៉ាងម៉េចបានជាឯងសួរអញនឹងមាត់ច្រើនម៉េចអីលោកម្ចាស់មើលមុខលោកម្ចាស់មើលមកអញមើលមកអញទៅឯងបាត់មុខលោកម្ចាស់មុខលោកម្ចាស់មុខអញស្អីគាត់តែប្រាក់1000ដុល្លារឯងស្អីអូឯងនេះនៅតែងាត់ច្រើនទៀតចាញ់អូត្រូវប្រើបានតែ3ដងឥឡូវលើ3ដងពីវល់ធំទៅមកឯងនេះស្អីលុយលោកម្ចាស់ថាមុខលោកម្ចាស់មិនស្រួលមុខឯងមិនស្រួលឆាប់រោមនឹងស្វែងគុំប្រាស់វិញរោមនឹងស្វែងគុំប្រាស់ទៅរយណាអីសេងមានច្រើនណាអូនខ្លួនឯងសេងច្រើនឆាប់ទៅកន្លែងនោះវាមិនលឿនណាលឿនលឿនតាតាអុយមានមនុស្សច្រើនណាស់លោកម្ចាស់ស្រីអើយមនុស្សមកច្រើនណាស់មនុស្សមកច្រើនណាស់មនុស្សមកច្រើនណាស់មនុស្សស្រីមកច្រើនណាស់មានមួយច្រើនមិនថ្ងៃហ្នឹងកាលណាចូលចូលត្រូវតែប្រគល់ស្រីមកឲ្យយើងមួយភាពលោកម្ចាស់បើសិនជាគេមិនប្រគល់ឲ្យយ៉ាងម៉េចនេះអញលះបង់អាយុជីវិតរបស់ឯងអត់10ឆ្នាំដើម្បីជួយអ្នកនរគ្នាអ្នកនរគ្នាព្រមជួយឯងវិញចឹងចឹងលោកម្ចាស់ជួយទៅនិយាយខ្លួនឯងណាអើទៅទៅទៅអូឯងចង់ធ្វើអីចូលសែងឯងពួកឯងនរគ្នាមានរឿងអីណា
លោកមិនចាអើយពួកយើងទាំងអស់គ្នាស្លាប់អស់ច្រើនណាស់ស្លាប់មានអីទេតើនឹងពួកយើងត្រូវការស្រីម្នាក់យកទៅថ្វាយបង្គំព្រះណាលោកមិនអើយម៉ែឯងទៅថ្វាយបង្គំទៅណែណៃមិនក៏មិនឲ្យប្រពន្ធរបស់ឯងទៅថ្វាយបង្គំព្រះទៅធ្វើយ៉ាងម៉េចកើតធ្វើអញ្ចឹងមិនកើតទេបាទអ្នករបស់គ្នាមិនបាច់ឆ្លើយទេយើងនៅទីនេះគឺជាអ្នកធំចង់ធ្វើអ្វីក៏បានដែរពិតមែនណាយើងចង់ឲ្យអ្នកស្លាប់គឺស្លាប់អ្នកចង់ឲ្យយើងរស់រស់អ្នកទាំងអស់គ្នាត្រូវទៅទៅរបស់ថាស្ម័គ្រចិត្តទៅទាំងអស់គ្នាទាំងទៅមិនកើតទេសុំតែមួយបានឯងមិនបាច់ទាំងអស់គ្នាទេមែនហើយមែនហើយអានឹងចេះចេះស្ដាប់យើងស្ដាប់យើងយើងវិលជើងមកជុំបើវិលចំណាគឺនៅនោះឯងជាអ្នកទៅស្ដាប់បានទេអាមកអត់ទេអើយអាវិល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 ជើងឯងឈប់កន្លែងណាយកកន្លែងហ្នឹងយកអមកាទេឥឡូវគិតយ៉ាងម៉េចធ្វើម៉េចធ្វើទៅយកមួយណាមួយទៅអញតែហើយទុកដៃមួយជំហៀងឯងផងហេអើយញ៉ែនេះស្អាតណាស់ឆាប់យកទៅងូតទឹកស្អាតខ្លួនវិញបើសិនជាដុតនាងគួរឲ្យស្ដាយណាស់ឆាប់ជួយនាងផងទៅអីគាត់តែឃើញគេស្អាតបានជួយបើសិនជាគេដុតឯងឲ្យយើងជួយឯងណែផ្លិតរបស់ឯងដល់ព្រឹកស្អែកទៅមិនអាចប្រើការបានតើមែនដែរចាំថាព្រឹកស្អែកទៅប្រកាសជានាងស្លាប់បាត់ទៅហើយណែចាំគ្នាពយល់ឯងឯងចង់យល់ទេមានរឿងអីត្រូវចង់យល់នោះត្រូវតែស្ដាប់បញ្ជារបស់យើងដល់ពេលហើយណែណែណែលោកបើសិនជាសម្លាប់ស្រីនេះហើយច្បាស់ជាជំងឺអាសន្នរោគនឹងបាត់ទៅវិញមែនហើយទេវតាបានពយល់សពយើងព្រះម៉ែបានបញ្យល់សពយើងថាលុះត្រាណាតែដុតម្ដាយរបស់ឯងទៅបានជាហើយព្រះនាងមានបន្ទូលទៀតថាជេ3ដងមុខខ្មៅរបស់ឯងនឹងជាហាបើមិនជឿយើងទេសាក់ជេលោមើលទៅវាប្រកាសជាមុខរបស់ឯងជាមិនខានទេឥឡូវអាឡប់សតិថយចេញជីរជីរជីរបាក់វាអាយ៉ាអូម៉ែឯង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 អេចាំជាសាសិតមែនអស់ចាអូជាហើយទៅឃើញឃើញណាអ្នកទាំងអស់គ្នាគេចោចចាជាមួយប្រម៉ែរួចហើយជំងឺអាសន្នរោគអត់មែនទៀតទេហេតុនេះឆាប់ដោះលែងគេភ្លាមទៅមិនត្រូវចងគេតរទៀតមិនត្រូវដឹកគេតរហើយបើសិនជាដោះលែងមានហើយមានជំងឺអាសន្នរោគទៀតគេយ៉ាងម៉េចមែនហើយគិតយ៉ាងម៉េចទៅអោគិតយ៉ាងម៉េចទៅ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 មិនអាយគិតយ៉ាងម៉េចអាយខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងទេឥឡូវចិត្តចោះឥឡូវចិត្តចោះស្ដាប់ខ្ញុំសិនបើសិនជាថ្ងៃក្រោយមានជំងឺអាសន្នរោគទៀតគឺចាប់គេដឹកទាំងអស់គ្នាមកណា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 ជប់សិនប្រាប់ថាឲ្យដោះលែងគេឲ្យមិនលឺទេដោះលែងយ៉ាងម៉េចបើភ្លើងឆេះខ្លាំងយ៉ាងនេះយកទឹកពន្លត់ភ្លើងភ្លាមណាបណ្ដុងឆ្ងាយយ៉ាងនេះនោះឥឡូវគិតយ៉ាងម៉េចគិតយ៉ាងម៉េចវិវោគិតយ៉ាងម៉េចទៅឆាប់ពន្លត់ភ្លើងភ្លាមទៅទឹកស្អីក៏បានណាទឹកស្អីចឹងមានយកទឹកមកសាច់ទឹកទឹកមកចឹងឯងមិនខ្ពើមទឹកមកទេខ្ពើមអីធ្លាប់ស៊ីនឹងទឹកមកទៀតផងthank you.
អរគុណទេអូនាងសម្រាប់មកផ្លែតសិនតើអេកុំអាយទៅណាអីនាងទុកចិត្តចុះគេមិនហ៊ានមកដុតនាងទៀតទេពួកអាប្រុសអាក្រក់អស់នោះវាធ្វើបាបខ្ញុំទាំងលើក្រែហេតុអីបានជាវាចង់ដុតខ្ញុំទៀតការពិតគេទាំងអស់នោះមករោនាងប្រៀបបានដូចជាមកអង្គុយលើបង្គន់អញ្ចឹងពេលអង្គុយវាស្រួលណាស់តែរួចទៅគេអត់មានស្រឡាញ់បង្គន់បន្តិចណាទេខ្ញុំមិនទាន់យល់ទេនិយាយនេះបានន័យថានាងឈប់ធ្វើបង្គន់ឲ្យគេអង្គុយទៀតទៅអូខ្ញុំយល់ហើយហើយហើយនាងក៏ធ្វើឯងខ្ញុំសងគុណលោកណាអីយ៉ាចរិតមន់វានៅតែមន់អត់ដែរខ្ញុំអត់យកប្រាក់ទេអីចង់យកប្រាក់ពីខ្ញុំត្រូវខ្ញុំយកប្រាក់ពីនាងវិញផងក៏ប៉ុន្តែក្រៅពីដេកយកលុយនាងមានចេះស្អីទៀតទេបច្ច្រាស់ទៅវិញទេមិនអីទេអីយ៉ាឥឡូវចេះទៅចុះនាងឈប់ប្រកបមុខរបរនឹងទៅទៅរកស៊ីផ្សេងវិញទៅដូចជាទៅលក់តៅហ៊ូជាដើមលក់នៅមាត់ទ្វារឬក៏លក់នឹងលើក្រែអេលោកគ្រូលោកគ្រូឲ្យខ្ញុំសុំតៅហ៊ូមកដុំមកលោកគ្រូអាយ៉ូហូយមែនតៅហ៊ូនេះឈ្ងុយណាស់តាលោកគ្រូឈ្ងុយណាស់ឈ្ងុយណាស់ណែសាច់នេះស៊ីបាននឹងយើងនេះលោកគ្រូឲ្យខ្ញុំមកដុំផងលោកគ្រូលោកគ្រូសាច់ឆ្កែនេះគ្មានរសជាតិតលតែសោះឲ្យខ្ញុំភ្លក់មើលម្ដងមើលកាលតែវានៅរស់វាសម្លាប់មនុស្សអស់ទៅពីរនាក់ហើយនេះយើងជាអ្នកធ្វើបុណ្យឲ្យវាយើងត្រូវស៊ីឯងមិនធ្វើបុណ្យទេតែលោកគ្រូឲ្យខ្ញុំតែមកដុំមកលោកគ្រូខ្ញុំជឿថាលោកគ្រូមិនទាន់លេផុតទេខ្ជាក់មកវិញមកខ្ញុំសំវល់ខ្ញុំសំវល់លោកគ្រូខ្ញុំសំវល់ខ្ជាក់មកឲ្យខ្ញុំមកលោកគ្រូខ្ញុំសំវល់ខ្ញុំសំវល់លោកគ្រូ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 ជាអ្នកធ្វើបន់មិនក៏មិនធ្វើបន់នឹងខ្ញុំផងខ្ញុំសំលោកគ្រូមកកូនដំនឹងខ្ញុំយកណាលោកគ្រូខ្ជាក់មកឲ្យខ្ញុំវិញមកលោកគ្រូលោកគ្រូលោកគ្រូខ្ជាក់មកឲ្យខ្ញុំវិញថាអញមិនឲ្យឯងទេលោកគ្រូមើលណោះលើក្រែងជើញមកទៀតណាម៉ាក់ម៉ាក់ម៉ាក់ចាប់ខាតំណប់មកផងណាមកវិញខ្ញុំស្អីប៉ាត់គឺលោកទេនាងមិនត្រឹមតែមិនស្ដាប់ខ្ញុំទេវាលើសដើមទៀតផងមិនចេះស្រឡាញ់ខ្លួនសោះល្មងហើយខ្ញុំធ្វើតាមម្ដាំរបស់លោកហើយតាអូធ្វើតាមម្ដាំរបស់ខ្ញុំដើរលក់ខ្លួនតាមចាំថ្នល់អញ្ចឹងជាម្ដាំរបស់ខ្ញុំហ្នឹងឯងប្រេះផ្ដាស់មែនមិនមែនលក់ខ្លួនទេខ្ញុំលក់តៅហ៊ូតាចាំមកឡើយវ៉ៃប៉ាត់លក់តៅហ៊ូមែនណែដល់ពេលឡែកលក់តៅហ៊ូឯងក៏មិនលក់ចូលអូកំខាំងអីកំខាំងអីអរគុណហើយដែលលោកជួយរំលឹកខ្ញុំឥឡូវនេះវាលក់ដាច់ជាងមុនទៅទៀតណាតែកែប្រែហើយតើប្រសើរមែនតាចុងមកតាមយើងមកលោកគ្រូលោកគ្រូកំហៅឈ្មោះខ្ញុំចំពោះមុខនាងសៀវអ៊ីឲ្យសោះណាលោកគ្រូណាអាណិតខ្ញុំទៅហើយឈ្មោះអីឈ្មោះអាស្មោមអាស្មោមអាយយអាយយលោកគ្រូលោកគ្រូកំបីខ្ញុំយ៉ាងម៉េចលោកគ្រូកំបីខ្ញុំបើចង់បីខ្ញុំកំបីនៅកន្លែងហ្នឹងទៅផ្ទះសិនចាំបីខ្ញុំកំបីកន្លែងហ្នឹងខ្ញុំខ្មាស់គេណាអូឯងចេះខ្មាស់នាងសៀវអ៊ីហ៎ល្អហើយអញ្ចឹងឯងទៅវាយឯងនៅផ្ទះម្ដងអើស្រួលណាអីយ៉ាសบายចិត្តអស់ចារណាថាខ្ញុំគ្មានសង្ឃឹមគេប្រមកែប្រែឲ្យខ្ញុំត្រូវតែមានសង្ឃឹមខ្ញុំឈ្នះហើយI'm
នាងខូចណាហ៊ានលោកមើលខ្ញុំមួយទឹកហ៎បងឯងខូចណាមិនអាចនិយាយអញ្ចឹងបានទេធ្វើយ៉ាងនេះល្អណាស្រីកំមុំទៅតែមានរូបរាងស្អាតនិងសម្លៀកបំពាក់ត្រឹមត្រូវអញ្ចឹងហើយក្តិចឈឺតាការប៉ັດខ្ញុំមិនមែនយល់សពទេខ្ញុំអាចស្លៀកពាក់ខោអាវបែបហ្នឹងបានទេមែនហើយមើលនេះអូដង្កូវនឹងគេហៅថាដង្កូវអីទៅនាងមើលទៅស្អាតណាស់សៀវអីដង្កូវអាចខ្លាយទៅជាមេអំបៅមន់ក៏អាចខ្លាយទៅជាសត្វហង្សបានដែរណាបែរអញ្ចឹងខ្ញុំចង់ធ្វើជាហង្សតែម្ដងសត្វហង្សมันខុសទេលោកគ្រូអ្វីដែលលោកគ្រូបាននិយាយគឺពិតដូចជាសំមានពុទ្ធិកាមែនឥឡូវលោកគ្រូមានអីផ្ដាំផ្ញើផ្ដាំផ្ញើមកចុះបនស្រីតិតិតិមិនកើតទេអញអាចច្រានឯងបានហេអីបានឯងច្រានអញកុំរវល់នឹងខ្ញុំណែឯងមួយទឹកឲ្យដូចជាមិនតាន់មួយចាំងឆាប់ចូលក្នុងព្រាមចូលធ្វើអីណែនាងសៀវអ៊ីកំពុងរងចាំសង្សាររបស់នាងគឺជាណាទៅគេនោះឈ្មោះថាស៊ូតាសៀងគឺខ្ញុំហ៎ឯងនឹងខ្លាយទៅជាបរិសុទ្ធរូបស្អាតសង្ហាយេតាជុឯងក៏ភ្លេចតែសោះឯងត្រូវចេញមកវិញមុនយាមទី1បើមិនចឹងទេមាសសុទ្ធរបស់ឯងនឹងខ្លាយទៅជាអាចកែដំបៅរបស់ឯងនឹងចេញមកវិញពេញខ្លួនពេលនោះគេប្រកាសជាអាឡើងឯងជាមិនខានណែលោកមានស្គាល់ស្រីណាម្នាក់ទេគឺសៀវអ៊ីនាងមករដូវហើយអីអូតែស្អាតខ្លួនមិនអីទេមកតាមខ្ញុំនៅក្នុងបន្ទប់ឯណោះអីយ៉ាអូនៅខាងក្នុងមកតាមខ្ញុំមកនាំទៅជួបណាសៀវអ៊ីហៅខ្ញុំថាហងមាសទៅអ្នកប្រុសហ៎ចាំឲ្យគេរៀបចំម្ហូបអាហារហាក់អាអ្នកប្រុសត្រូវការពិសាអីយកគូតមន់មកឲ្យខ្ញុំខ្ញុំចូលចិត្តគូតមន់អូហូពូកែមែនលោកប្រកបមុខរបរអីសំទៀនអូការពិតគឺលោកទេហ៎នាងមិនប្រកាន់ខ្ញុំទេមិនអីទេហើយម្នាក់ដែលមានរូបរាងដូចលោកនោះគេទៅឯណាហើយបានជាមិនឃើញគេឲ្យខ្ញុំមកជួបនាងគេឲ្យមកមានការអីទៅឲ្យមកជួបនាងដើម្បីណាទិញតៅហ៊ូលោកឯងនឹងខូចណាបងមកចាំពេលល្អណាឆ្លៀតពេលចាត់ការឯងភ្លាមវត្តសៅលីងចូលក្នុងខ្លួនរបស់យើងក្នុងរយៈពេលយ៉ាងខ្លីយើងប្រកាសជាប្រយុទ្ធជាមួយនឹងឯងបាននៅឲ្យស្ងៀមចាត់ការហើយយ៉ាងនេះរឿងអីហ្នឹងមានរឿងអីមានរឿងអីវាចាប់ហើយយ៉ាងណាស្អីគ្រូតាតាម៉ោមិនឯខ្លាចយើងហ่าគ្រូតាតាម៉ោយើងក្រំតែឃើញឯងយើងដឹងថាឯងគឺជាមនុស្សសាងអំពើបាបមិនដែលស្គាល់អំពើល្អម្ដងណាទេពេលនេះយើងត្រូវប្រដៅឯងត្រង់រាយយកយើងត្រូវតែប្រដៅឯងម្ដងនេះអង្រំពាត់ទីនឹងហីចូលមកយ៉ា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 
អាចាយោចង់រត់ទៅណាអីមិនបដៅឯងបានទេយើងមិនតាន់ចាញ់ឯងទេតែការប៉ិតលោកជាទេវតាមិនកញ្ញាដឹងបើមិនចាំងហាក់អីបានជាលោកខ្លាំងតែប៉ិតខ្ញុំចូលចិត្តនាងណាស់ហើយលោកឯងប្រកែមែនធម្មតាទេខ្ញុំធ្លាប់ហើយស្អែកកំភ្លេចប្រាប់គេថាតើហូរបស់ខ្ញុំនេះលោកកាន់តែដាច់លោកកាន់តែបានច្រើនណាមែនណាតែលោកចូលចិត្តញ៉ាំតើហូផ្អែមឬក៏ប្រៃប្រៃថែមស្លឹកក្រៃទេថែមស្ពៃជ្រក់ហៅពោះលោហានចូលចិត្តសាច់ឆ្កែសាច់ឆ្កែខតើហូតែម្ដងទៅតុងតុងតុងឆាងតៅខូរបស់សៀវអីអស់ចាអស់ចាមែនខ្ញុំរស់ស្រីណាពេលនេះជាងត្រូវទៅប្រើវិជ្ជាបង្ក្រាបក្បាលរឹងក្បាលដែរអូគូចាញ់ជាងហើយនៅយើងមិនមែនឲ្យឯងទៅស្លាប់ទេគឺឯងទៅធ្វើជាសំប្រមត្រឡប់ទៅជាមួយយើងវិញភ្លាមឯងនេះចំជាក្បាលរឹងមែនមកហើយឯងមិនទៅធ្វើជាសំក៏ហេតុចុះតែឈប់សម្លាប់មនុស្សទៀតចឹងរៃវិយោឯងជាមនុស្សឬមួយជាសត្វយ៉ាងម៉េចដែរឆ្ងាញ់ណាស់មិននឹកស្មានថាខ្ញុំកិនសណ្ដែកពេញមួយយប់ហើយនៅសុបាយចិត្តយ៉ាងនេះហើយនៅសុបាយចិត្តយប់នេះទុកតែយើងខ្លាចឯងទៅចុះតែបើឯងមិនទៅរកស៊ីវអ៊ីទេយើងប្រកាសជាមិនអត់ទោសឲ្យឯងចាក់ដាច់ហាត់បើសិនជាយើងមិនចេះវិជាសិលប្រែកាឡាទេយើងប្រកាសជាស្លាប់រសាសនាដៃរបស់ឯងយើងទ្រាំលែងបានទៀតហើយយើងសម្លាប់ឯងព្រះជាម្ចាស់តែមានធម៌មេត្តាបងធម៌ម៉ែតាជើងតាជើងដល់ពេលហើយវើឆាប់ឡើងមានណាលោកអសំរាល់ថ្ងៃគេតែងតែលក់អង្សមអញ្ចឹងណាពីបងឯងដល់ពេលហើយចុះមកលឿនមកដល់ពេលហើយសាបសិលរបស់ឯងហើយអូពីបងឯងខ្ញុំខ្លាចខ្លួនទៅស្មុំដោយដើមវិញហើយឯងក្រែងជាអ្នកសំគៀនស្លាប់ហ៎មែនហើយមែនហើយលាសិនហើយនេះនេះវ៉េយើងនៅតែជាមិត្តនឹងគ្នាដដែលណាអេចុះអូលឿនមកចុះមកមានឃើញអាស្មុំម្នាក់មកតាមផ្លូវហ្នឹងដែរទេអូឃើញវាកំពុងតែបាត់ជើងឆាប់តាមលៀមពួកយើងទៅអេឈប់ឯងដូចជាធ្លាប់ឃើញឯងអេហេអ្នកក្លាហាននឹងពីច្រឡំមនុស្សហើយ
គឺឯងទៀតហើយអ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 ើយជាប្រាប់ហើយថាពេលយើងឃើញមុខឯងម្ដងម្ដងយើងក្តៅហើយណាមិនទៅយើងជួបមុខឯងឯងប្រហែលណាស៊ីឲ្យមកឲ្យលុយមិនគិតថាអត់ធៀបថោកទៀតណាអាយ៉ាស៊ីយោយសោះសែចាំបីគាត់ចាំបីគាត់ទៅចាំបីគាត់ទៅចាំបីគាត់ទៅឯងចេះអីណាសុំបីតាមនុស្សខ្លួនពេញខ្លួនគ្នាឯងចូលដែរយោចាំមើលអញម្ដងណាមិនមែនខ្ញុំទេលោកឯងច្រឡំឯងមិនមែនច្រឡំគឺឯងណាដូចជាមិនមែនគេមេវាហ្នឹងហើយខ្ញុំអត់មានពុកមាត់ទេឯងសឹមកោទឹកកោឯងវាមិនកោគាត់នេះឯងកាន់ជើងគេមិនកាន់ជើងគេនិយាយថាប៉ិតប៉ិតអាចងាយយោឯងយោអាចងាយយោធ្វើឲ្យគេមានរបួសអីរត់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 តែខ្ញុំកាន់ឆៃគឺឯងណាឆៃណាឯងកាន់ជើងគេឯងកាន់ជើងគេអាចងាយយោឯងបោកខ្ញុំមកឯងអាយយោយោយ៉ាងងាប់ឯងងាប់ទៅអាយយោជួយថាជួយខ្ញុំថាអានកុំមកជាជាសោះថយចេញចៅអីចៃផងអាចងាយយោឲ្យស្លាប់ទេតាថងចៃងាយយោចូលមកមិនក៏មិនកក់ធឿសំតោសំតោខ្ញុំច្រឡំលោកគ្រូលោកគ្រូអីមកពេលវេលាមិនឯងឆាប់ចេញឯខ្លាចខ្លួនទៅស្មុំសំទៀនវិញហើយណាបានខ្ញុំដឹងហើយប៉ុន្តែអីយ៉ាតាធានជាអាចងៃតែស្លាប់ទៅហើយអាសមុំសំទៀនយ៉ាកំហៅយើងសមុំសំទៀនយើងឈ្មោះអ៊ូតាសៀងតាធំតាធំតាធំយ៉ាតាធំឯងស្លាប់មិនបានទេតាធំឯងកុំស្អែកអស់ទៅឡើយថ្ងៃស្អែកឯងកុំតែដឹងទេអាចចូលមកសៀតឯងធ្វើផ្ទះផ្ដាំណាអូចាយបែរមុខតាណាវិញមើលចំទៅកណ្ណោះអញបែរបែរចំទៅមុខតិចខំហើយភ្នែកឲ្យមើលអញឲ្យធំធំមកអើចេញថ្ងៃនេះអញធ្វើឲ្យឯងបាញ់មិញឯងក្រាន់បើមែនមើលមិនប្រំប្រភេទណីសោះនេះឆាកកផ្លែងវាល្អមើលដែរណាវ៉ៃអាយោយ៉ាងម៉េចឯងមិនតន់ងប់ទេអីលោកម្ចាស់ដីលោកម្ចាស់ដីលោកម្ចាស់ដីនៅណាឆាប់ចេញព្រមមកលោកម្ចាស់ដីចេញមកព្រមយើងមកដល់ហើយហេតុអីក៏ស្រែកលោឡាខ្លាំងម្ល៉េះមានរឿងអីមិនក៏មិនដេញជួយអត់តែជុងផងទៅជួយមិនកើតទេប្រតិវត្តាជាអ្នកកំណត់អាយុរបស់គេយើងជួយអ្នកជុងមិនត្រូវស្លាប់រហ័សចឹងទេត្រូវទៅរកវិធីជួយគេទោះជាយ៉ាងណាក៏ដោយត្រូវទៅជួយគេតែគេត្រូវឆ្លងកាត់ឋាននរកមនុស្សដូចជាយមរាជមិនងាយនិយាយគ្នាទេប៉ុន្តែស្អីមុនទៅដល់ឋាននរកត្រូវឆ្លងកាត់មេខ្មោចមុខខ្មៅគេជាអ្នកក្តាប់ប្រលឹងបើប្រលឹងនៅលើដៃរបស់គេមិនងាយចាប់ជាតិបានទេត្រូវតែទៅនិយាយជាមួយគេទៅគេជាមនុស្សស្រួលនិយាយទេបើនិយាយបានយើងអាចជួយគេបានអញ្ចឹងឆាប់ទៅជួយគេព្រមទៅខ្ញុំទៅមិនបានទេព្រោះខ្ញុំគ្មានសិលមានតែឯងទេដែលមានសិលហោះហើរបានទៅចោះទៅនិយាយជាមួយគេព្រមទៅអត់ទៅឥឡូវនឹងទៅខ្ញុំទៅយករាងកាយរបស់ខ្ញុំសិនអេទៅយកបានទេគ្រោះថ្នាក់ណាស់ណាខ្ញុំទៅណែអាយប្រុងធ្វើអីឆាប់លែងយើងព្រមទៅលោកគ្រូហាមមិនឲ្យយករបស់នេះចេញពីក្នុងវត្តទេណាបើយើងក្រាន់ទៅយកចេញទៅនោះវាយ៉ាងម៉េចមិនដឹងបើមិនដឹងទេក៏ហេតុទៅចុះយើងត្រូវយកចេញទៅហើយមិនបានទេគេគ្រាន់តែខ្ចីរប្រើមិនបានបើចេញយកឲ្យប្រាក់មិនបានបើចេញយកឲ្យការប្រាក់មិនបានថាម៉េចបានWhoa!
គឺជាប្រាសយូឡៃមិនមែនទេប្រាសអាខ្មោចខ្មៅឯងគ្មានការគួសមសោះយើងគឺជាមិត្តភក្តិរបស់ព្រះយូឡៃឯងធ្វើរបៀបនេះឯងគង់តែដឹងទៅថ្ងៃក្រោយជាមិនខានទេឯងចាំតែមើលទៅកុំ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 អាសម្រាមឆាប់ទៅហៅស៊ីកៅមកជុំយើងអេឆាប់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 សិនតាមការពិតខ្ញុំអត់មានស្គាល់ស៊ីកៅណាទេចំណែកលោកមានដំណោះជាមួយគេមែនទេឥឡូវចេះទៅចុះឲ្យវានៅមកខ្ញុំសិនទៅបានទេបានដំណោះជាមួយគេមែនទេឥឡូវចេះទៅចុះឲ្យវានៅមកខ្ញុំសិនទៅបានទេបានបានប្រយោជន៍អីទៅប្រយោជន៍ឯងអត់មានប្រយោជន៍អីទេក៏ប៉ុន្តែខ្ញុំជួយកាត់កញ្ចក់ជើងជូនលោកទៅចុះតែយ៉ាងម៉េចដែរថយចេញអាយ៉ូទៅយកខ្លួនមាសរបស់ឯងមកដោះយកខ្លួនមាសខ្ញុំមកដោះបានប្រយោជន៍អីទៅមិនបានទេក្រាន់ទៅយកមកមើលក៏បានដែរយកមកមើលចង្រៃវាយកដោក៏ដោយើងសុកចិត្តតែជុំតែជុំយើងមកជួយឯងហើយទោះជាយ៉ាងណាក៏ដោយយើងមិនឲ្យឯងស្លាប់ចោលយើងទេយើងនឹងជួយឯងទៅយករូបវាយមកសិនកាយមិញតែយល់ព្រមដូរជាមួយរូបមាសរបស់យើងឥឡូវមិនគេយកពលឹងគេថយណាស់អាចងៃមកពីណាមកខ្លួនដូចជាខ្មោចអញ្ចឹងវិវរមកដល់ឋានកដាលវិញណាបើមិនចូលចិត្តឋានកដាលត្រឡប់ឋាននរកដល់តែតែឈប់សិនត្រឡប់ទៅវិញយ៉ាងមិនកើតខ្លួនមាសរបស់ខ្ញុំត្រូវគេយករបស់ហើយអូយខ្លួនមាសក៏ត្រូវបាត់បង់ដែរតាចងតាចងតាចងលោកគ្រូយើងធ្វើតាមបញ្ជារបស់លោកគ្រូលុះត្រាណាតែលោកគ្រូបានសម្រេចកិច្ចការណែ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 មានការអីនិយាយគ្នាសិនខ្ញុំសូមបោះឈប់សិនឈប់សិនណែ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 ធ្វើយ៉ាងនេះមិនកើតទេដូចជាជ្រុលពេកហើយយ៉ាងហោចណាស់ក៏ខ្ញុំជាម្ចាស់ដីនៅទីនេះដែរអើយើងបាននិយាយរួចហើយថាកុំធ្វើយ៉ាងហ្នឹងណែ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 ឯងស្ដាប់យើងបានហើយនៅមានរឿងអីទេវតាទាំងអស់នៅខាងក្នុងគេនិយាយគ្នាថាពួកយើងបានតែតកតងជាមួយបីសាយគេមិនអាចនៅជាមួយពួកយើងបានទៀតទេឥឡូវគេត្រឡប់ទៅវិញអស់ហើយគេយកទាំងរូបចម្លាក់ទាំងអស់ទៅថែមទៀតផងខ្ញុំទៅជាមួយគេដែរហើយលាសិនហើយកុំប្រកាន់នឹងខ្ញុំអីលាសិនហើយណាសំទោសសំទោសមានរឿងអីចេះវាបោះហើយជីទៀនឯណាខ្លួនមាសរបស់ឯងហាខ្លួនមាសរបស់ឯងបាត់ទៅហើយឯងប្រកាសជាស្លាប់ជាមិនខានទេវាបោះហើយម្ចាស់ដីក៏ទៅណាបាត់ដែរម្ដងនេះវាបោះធំហើយអូយវាបោះមែនវាបោះមែនតែហើយស្អីក៏បាត់ទាំងអស់បាត់អស់ហើយគ្រូទ
យើងលោកគ្រូតើឆាប់ទៅលោកគ្រូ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 ទៅឯណាវិញយើងបាននិយាយប្រាប់ឯងហើយថាខ្លួនមាសរបស់ឯងមិនអាចយកចេញទៅព្រះវិហារនេះបានទេឥឡូវបាត់ទៅហើយអ្នកណាក៏គេស្អប់យើងដែរយើងមិនអាចនៅទីនេះបានទេលោកគ្រូទៅលឿនទៅលោកគ្រូទៅឲ្យឆាប់ឡើងលោកគ្រូទៅលោកគ្រូសំបីតែព្រះក៏ខឹងនឹងយើងដែរទាំងអស់គ្នាក្រោកឡើងពេលនេះខ្ញុំទាល់ច្រអឯណាអេជួយយើងលើកគេនិយាយថាលោកយានប៉ៅធានពេញចិត្តនឹងនាងដែរមែនទេហ៎មិនគេមិននិយាយឲ្យយើងអញ្ចឹងយ៉ាប់គ្មានឯងគួរអស់ចាទេនិយាយឲ្យនិយាយឲ្យហ្នឹងណែឈប់សិនយ៉ាងម៉េចហៅខ្ញុំហ៎ខ្ញុំមិនត្រូវការយកលុយទេអ្នកទាំងពីរត្រូវការខ្ញុំទេអូថៃក៏មិនត្រូវការខ្ញុំក៏ត្រូវការដែរទៅជាមួយខ្ញុំមុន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 អត់បានទេទៅជាមួយយើងវិញអ្នកនិយាយទៅមើលធ្វើយ៉ាងម៉េចបានអ្នកសប្បាយចិត្តរៀបការជាមួយបងកុំនិយាយលេងរៀបការជាមួយបងរៀបការជាមួយខ្ញុំហើយឈប់ធ្វើមេមាន់ហ្នឹងម៉ែណាយប៉ិនម៉ែណាបាត់ម៉ែណាយល់ព្រមខ្ញុំឡោះហ៊ានមកក្រាបខ្លារហស្សនាមសង់ឈួតឬជីទៀនយល់ព្រមទទួលនាងប៉ៅសាវអ៊ីធ្វើជាប្រពន្ធរបស់ខ្ញុំទោះបីជាតិនេះឬជាតិក្រោយខ្ញុំមិនភ្លេចពាក្យសន្យាជាដាច់ខាតខ្ញុំជាមនុស្សនៅក្រៅមនុស្សប្រុសរាប់ពាន់អ្នកបងសុខចិត្តទទួលខ្ញុំជាប្រពន្ធមែនទេមិនអីទេខ្ញុំយល់ព្រមចាបងស្រឡាញ់ខ្ញុំមែនទេបងស្រឡាញ់ស្រឡាញ់នាងស្រឡាញ់ដល់ណាទៅស្រឡាញ់ដូចស្រឡាញ់តាជុងអញ្ចឹងដូចស្រឡាញ់តាជុងហ៎មែនទេបងពិតជាស្រឡាញ់ខ្ញុំដូចតាជុងមែនទេខ្ញុំខ្លាចតែបងទៅស្រឡាញ់ស្រីផ្សេងក្រៅទៅទៅដូចគ្នាដូចគ្នាអស់ចាអស់ចាអើបងមិនសុបាយចិត្តទេសុបាយចិត្តអូយសុបាយចិត្តណាស់សុបាយចិត្តណាស់ណាស់បាញ់កុំទេវតាភ្លាមទៅតែដេកហ្មងនោះបាញ់កុំរួចហើយយើងនាំគ្នាទៅណែខ្លាចក្រែងតែមិនតាន់ទេត្រឹងអីមិនតាន់ព្រោះថាវាត្រូវតែតាន់បើប្រសិនជាទេវតាមកស្រឡាញ់មនុស្សលោកទេវតាទាំងអស់គ្នានឹងដាក់ទោសនឹងដាក់ទំនាយយើងខ្លាចទៅជាគល់ឈើខ្លាចក្រែងវាមិនតាន់ទៅជាគល់ឈើខ្ញុំមិនអាយបងឯងនិយាយអញ្ចឹងទេមើលជើងរបស់បងនេះមែនហើយចឹងរៃណាស់ហេតុអីបានជាបងឯងកុហកខ្ញុំកុំអាននិយាយអញ្ចឹងតែថ្វាយបង្គំទេវតាសិនទៅលឿនណាស់ខ្ញុំមករៀបការជាមួយគល់ឈើទេបងឯងស្មានតែខ្ញុំជាមនុស្សឆ្កួតទេមិនអីទេមិនអីទេមិនអីទេរៀបការជាមួយគ្នាហើយទៅរួចស្រេចហើយតែនេះមកស្បាត់រួចហើយណាបងឯងជាអ្នកស្បាត់អញ្ចឹងនេះមិនរៀបការក៏ហេតុចុះតែត្រូវឈប់ធ្វើជាពេស្យាចាស្ដាប់បានទេកុំមករវល់នឹងខ្ញុំណានាងចង់លេងសើចជាមួយខ្ញុំមែនហើយខ្ញុំចង់លេងសើចជាមួយនឹងបងទេវតាមានអីគួរឲ្យអស្ចារ្យទៅបងមិនស្រឡាញ់ខ្ញុំទេបងឯងស្មានតែខ្ញុំមិនដឹងទេការប៉ះខ្ញុំដឹងច្បាស់ណាមកដល់នេះខ្ញុំអស់សង្ឃឹមហើយខ្ញុំគ្មានសល់អីទៀតទេខ្ញុំអស់លីងហើយបើសិនជាបងមិនត្រូវការខ្ញុំទេនោះខ្ញុំក៏គ្មានសេចក្តីស្នេហាដែរកុំកុំខ្ញុំមិនត្រូវការសេចក្តីស្នេហាទៀតទេខ្ញុំមិនត្រូវការអ្វីទាំងអស់ជួយផងជួយផង
ម្លាប់ទាំងនាងផងវានឹងគ្រប់ចំនួនស្រី49នាក់លោកគ្រូឥឡូវនេះយើងយកខ្លួនជីកកងតម្លាក់ទៅខាងក្នុងទោះបីជារោគរបស់លោកឃើញក៏របស់លោកវាខ្ទេចខ្ទីអស់ហើយដែរឯងមកដល់ហើយទោះជាយ៉ាងណាក៏ដោយឯងនេះប្រៀបបានដូចជាសត្វស្លាប់អញ្ចឹងពួកយើងមកលោកកាច9ជាតិឯងស្មានតែយើងស្លាប់ឯងមិនបានហ៊ានវាយយើងផងឯងស្លាប់យើងបានទេស្លាប់ទៅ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 ឯងត្រូវតែស្លាប់ស្លាប់នៅកណ្ដាប់ដៃរបស់ឯងស្លាប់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 ទៅស្លាប់ទៅជាបានចោះចាយជាមួយថ្នាក់លើរួចហើយបើឯងព្រមចោះចាញ់វិលត្រឡប់ទៅវិញក្រាន់តែតម្លាក់ប៉ុនសាក់ឯង3តម្លាក់តែប៉ុណ្ណោះទេឆាប់វិលត្រឡប់ទៅវិញទៅតែយើងសម្លាញ់វាចោលសិនឯងត្រូវតែស្លាប់តាមការពិតយើងចង់សម្លាប់ឯងយូរណាស់មកហើយព្រោះតែឯងទើបបានយើងមានរឿងបែបនេះខ្មោចខ្មៅលោសានលោកគ្រូរបស់យើងបានដូរបេះដូង1000ឆ្នាំឲ្យយើងឯងធ្វើយ៉ាងណាក៏យើងមិនស្លាប់ដែរមិនស្លាប់ជាដាច់ខាតនឹងជាបេះដូង1000ឆ្នាំរបស់ឯងអមិនក៏អញ្ចឹងលោកគ្រូក៏ហកខ្ញុំលោកគ្រូលោកគ្រូលោកគ្រូគេធ្វើរបៀបនេះក្រំតែបញ្ឆោតឯងឯងធ្វើការឲ្យគេតែប៉ុណ្ណោះទេលោកគ្រូលោកគ្រូក៏ហកខ្ញុំលោកគ្រូក៏ហកខ្ញុំឯងនេះចង់ជាល្ងងមែនអាមនុស្សល្ងងបើគេមិនក៏ហកឯងគេទៅក៏ហកណាទៅវិញទេឥឡូវឆាប់និយាយបើមិននិយាយយើងស្នាប់ឯងឈប់សិនខ្ញុំព្រមនិយាយកាលនោះព្រះយូឡាយមិនចង់ឲ្យលោសានមកខ្មៅចុះមកឋានកណ្ដាលគ្រាន់តែរឿងប៉ុណ្ណឹងបានយកស្បែកលោសានយកទៅលាក់នៅក្រំព្រះនាងគង់ស៊ីអ៊ីមក្រោយមកលោសានមានគំនុំយ៉ាងខ្លាំងក៏ដេញទេវតាទាំងអស់លោសានបានធ្វើឲ្យគេទាំងអស់គ្នាបាត់ចំនួនលើឯងយប់នេះគឺជាយប់ប្រច័ណ្ឌបាំងឆ័ត្រគេនឹងយកអំណាចរបស់គេត្រឡប់មកវិញបានជាមិនខានឯងទាំងអស់គ្នាប្រុងតែស្លាប់ទៅយើងគ្មានយោបល់អីទៀតទេយើងប្រាប់ឯងអស់ហើយច្បាស់ជាមនុស្សស្លាប់ច្រើនណាស់អាឡុងយើងគ្មានពេលទៀតទេឆាប់ឡើងទៅលើវិញភ្លាមបើមិនអញ្ចឹងទេឯងច្បាស់ជាត្រូវនៅឋានកណ្ដាលនៃអមជីវិតណាស់ទៅឆាប់ឡើងកុំអាលទៅឲ្យដុំថ្មមកខ្ញុំវិញសិនមកខ្ញុំមិនទាន់ចង់ស្លាប់ទេឯងមិនទាន់ចង់ស្លាប់ឯងមាននឹកឃើញទេតែជុងហើយនឹងមនុស្សដទៃដែលត្រូវឯងសម្លាប់នោះគេចង់ស្លាប់ដែរបានជាឯងសម្លាប់គេឥឡូវនេះឯងចង់បានដុំថ្មបេះដូងនេះទៅវិញដើម្បីបំរើលោសានមកខ្មៅនេះតទៅទៀតគឺឯងដើរសម្លាប់មនុស្សទៀតមែនទេឯងសម្លាប់មនុស្សមិនទាន់អស់ចិត្តទេហេតុអីបានជាឯងចង់សម្លាប់មនុស្សខ្លាំងម្ល៉េះជាក្រោយសុំកុំឲ្យខ្ញុំកើតជាមនុស្សឥឡូវយើងចាត់ការរួចហើយឆាប់រត់ទៅវិញតែឆាប់រត់តែខ្ញុំទៅបានទេហើយឯងឈួតទេឯងនៅមិនបានទេខ្ញុំមិនទាន់ចាត់ការជាមួយនឹងអាឡោសានស្បែកខ្មៅវាជាគៀតកោសំខាន់ណាអាឡូអាឡូអ
នៅទីនេះមែនឥឡូវនេះយើងត្រូវតាំងសិលដំណើរកម្លាំងធៀបឯងត្រូវទៅជួយយើងចាញ់ឬឈ្នះយើងសង្ឃឹមលើឯងស្ដាប់បានទេស្ដាប់បានហើយចុះយើងស្លាប់មិនអីទេលោកគ្រូត្រូវតែសាររបស់មើលមិនកើតទេមិនកើតទេលោកគ្រូហាមាត់ភ្លាមទៅហាមាត់ប៉ិនមែនហើយហាមកើតទេលោកគ្រូយ៉ាងម៉េចដែរហើយលោកគ្រូឯណាមិនសៅមាសចូលយ៉ាងម៉េចដែរឯមិនក៏មិនឃើញសៅមាសលោកគ្រូចូលក្នុងពោះរបស់យើងអស់ហើយពេលដែលកំពុងតែល្បាយយ៉ាងនេះលោកគ្រូធ្វើឲ្យទៅជាបែបនេះសៅមាសចូលក្នុងខ្លួនរបស់យើងដូចជាចម្លែកដល់ឲ្យមិនដឹងយ៉ាងម៉េចទេឥឡូវឆាប់ជុះមើលវិញលោកគ្រូឆាប់ជុះបញ្ចេញសៅមាសមកវិញភ្លាមមកលោកគ្រូទូលពោះជុះមិនចេញប្រហែលថ្ងៃហើយអូអញឃើញហើយនៅសល់ថ្មីមាស2គ្រាប់
អីហើយលោកគ្រូលោកគ្រូលួចពីណាមកលោកគ្រូកាន់តែខ្ចីប្រើសិនតើនិយាយមកធម្មតាលោកគ្រូម្ដងនេះជួយខ្ញុំជិះលើកចុងក្រោយបំផុតលោកគ្រូធ្វើយ៉ាងម៉េចឲ្យទៅវាប្រមហាមាត់ហ្នឹងណាយោយើងមិនទាន់អស់លទ្ធភាពសម្រាប់ឯងទេឯងត្រូវតែស្លាប់យើងក៏មិនខ្លាចឯងដែរបើសិនណាជាឯងប្រមចោះចែកលុតជង្គង់ថ្វាយបង្គំយើង3ដងយើងនឹងឲ្យឯងរួចខ្លួនឯងសើចដូចជាស្រួលពេកហើយជីទេវជីទេវជុងអ្នកសំទៀននោះត្រូវនៅសំទៀន20ឆ្នាំទៀតតែឥឡូវគេស្លាប់បាត់ទៅហើយមុននឹងគេស្លាប់គេបាននិយាយថាគេសំនៅជាអ្នកសំទៀនដដែលឯអ្នកលោកខ្លួននោះបានឈុតមកគេខ្ទេចខ្ទីអរហើយគួរអាណិតណាចំណែកយិនតៅធាននោះសាហាវជាងមុនបានសម្លាប់មនុស្សរាប់មិនអស់ទេហើយរឿងនេះគិតយ៉ាងម៉េចទៅរឿងនេះវានៅតែបរាជ័យហើយបរាជ័យរឿងនេះគឺខុសមកពីខ្ញុំខ្វាត់មិនទាន់កុំអីគ្នារឿងបែបហ្នឹងតែឡើងទេណាយខ្វាត់មិនទាន់តែជុងគេជាអ្នកសំទៀនពិតប្រាកដមែនតែមុននឹងគេស្លាប់គេមិនបានដឹងខ្លួនឯងថាគេឈ្មោះតាសែងនោះទេនេះជាកិត្តិយសរបស់គេណាអ្នកទាំងអស់គ្នាមើលចាស់មើលមួយជីវិតនេះគេឈប់ទៅជាអ្នកសំទៀនទៀតហើយបាត់មែនតែមុខរបស់ស៊ីអ៊ីខូចមែនប៉ុន្តែឥឡូវនេះយើងឈប់លក់ខ្លួនទៀតហើយរសជាតិនេះគេបានផ្លាយខ្លួនទៅជាអ្នកលក់តៅហ៊ូយ៉ាងពិតប្រាកដចំណែកយានបើធានកាចសាហាវបំផុតនោះមុននឹងគេស្លាប់គេបានដឹងពីកំហុសរបស់គេគេមិនចាំធ្វើជាមនុស្សទៀតទេឥឡូវនេះគេបានផ្លាយខ្លួនទៅជាសត្វជ្រូកទៅហើយអូជាតិនេះទៅជាសត្វជ្រូកអនាគតជាតិច្បាស់ជាបានភ្លឺស្វាងហើយអ្នកទាំងអស់គ្នាគិតមើលតើបង្ក្រាបនេះម្ដងនេះឈ្នះឬក៏ចាញ់ណែតែនឹងជាយ៉ាងណាក៏ដោយលោហានបង្ក្រាបនេះមិននៅក្នុងលោកនេះទៀតទេអឺខ្ញុំមិនចង់ឲ្យយើងគ្រាន់តែលេងសើចជាមួយគេទេយើងមិនចង់ឲ្យគេស្លាប់នោះទេឥឡូវនេះបែរជាមានជីកង់បង្ក្រាបនេះទៅវិញណាហើយឯងបានជាអញ្ចឹងអត់ឯងបានជាមនុស្សទីនេះទៅវិញដូចជាខ្លាចមែនមែនហើយមែនហើយឥឡូវនេះខ្ញុំឡើងបនស័កហើយនេះមានតែតាំងបនស័កចាប់ដើមបង្ក្រាបនេះថ្ងៃនេះឯងខ្លាចខ្លួនទៅជាតំពុ
កមកក្រាបអ្នកទៅហាតើឯងមានអារម្មណ៍យ៉ាងណាដែរទៅខ្ញុំនឹងស្វែងរកសន្តិភាពជូនដល់មនុស្សលោកឲ្យគេស្គាល់ដឹងពីចិត្តមេត្តារបស់ទេវតាឋានលើហើយឲ្យគេចងចាំថាទីណាមានស្នេហាទីនោះគឺឋានសួគ៌